ង់ឆាប់ណាស់ហេខ្ញុំជូនតាមសំណាថ្ងៃនេះតើនាងយ៉ាងម៉េចនឹងខ្ញុំចង់សម្លាប់ឯងនាងមិនអាចសម្លាប់ខ្ញុំទេនាងខឹងបែបនេះដោយសារតែស្រឡាញ់ខ្ញុំមិនស្រឡាញ់ឯងទេនាងទៅរកសេរ៉ូប្រៀបដូចជាទៅស្លាប់ចឹងមុននឹងក្រោយកុំតែស្លាប់បំណងទៅតែបំពេញឲ្យខ្ញុំមិនបានទេឬក៏យ៉ាងម៉េចម្ចាស់បេះដូងនេះគេមិនចង់ឲ្យនាងស្លាប់ទេគេចង់ឲ្យនាងរស់បន្តទៀតមេហ្គិនរៀបការនឹងបងបានទេបងនឹងមើលថែអូនរហូតទៅនេះកងប៉ៅទើបតែចេញពីការិយាល័យរបស់លោកប្រកាសជាមានតាក់ទងជាមួយនឹងឃាតករតើពួកលោកស្គាល់គ្នាទេឃាតករជាការពិតដែរទេខ្ញុំនឹងថាគេលក់ធានារ៉ាប់រងជីវិត30ម៉ឺនឯងយកលុយឲ្យយើងអស់មិនខ្លាចយើងបោកឯងទេលោកគ្រូតាមការព្រឹកខ្ញុំដឹងថាលោកគ្រូបោកខ្ញុំទៅហើយប៉ុន្តែនៅក្បែរលោកគ្រូរយៈពេលប្រហែលខែនេះជាពេលរីបំផុតនៅក្នុងជីវិតខ្ញុំដោយសារតែនេះបានឃើញធានយន្តត្រូវគេសម្លាប់ដូច្នេះបានជាឃាតករចង់សម្លាប់នេះអូរ៉ូទៅមើលទៅប្រៀបដូចជាឃាតករដាក់អន្ទាក់ពួកនាងចឹងប៉ុន្តែសំណាងល្អហើយតែពួកនាងមិនអីយើងຕົកសាកសពនៅទីនោះសង្ឃឹមថាប៉ូលីសអាចរកឃាតករឃើញអាពេញប៉ោះមើលមកយើងទាំងមិនអស់ចិនមិនដឹងថាខ្ញុំសម្រេចត្រូវឬអត់ទេ最或沒有罪，我不需悲哀或流淚。過去沒證據，如沒有擦過似太虛。弱肉強食裏，有些悲傷不會減退。人面或殘酷，自有代價相對。生於世界裏自有規矩，死於冥冥裏自有秩序，躲於暗角裏亦有規矩。要是退，亦是聽取。生於世界裏自有規矩，死於冥冥裏自有秩序，躲於暗角裏亦有規矩。永別要揭下那各自的面具。អាយ៉ាទៅកបដៅមិញទេញ៉ាំទៅតនៅក្តៅក្តៅខ្ញុំដឹងថាឯងមិនឃ្លានតែឯងគួរតែញ៉ាំបន្តិចក៏បានដែរឯងអត់ញ៉ាំអីច្រើនថ្ងៃហើយខ្ញុំមិនដឹងអីច្រើនទេដឹងត្រឹមតែថាបើអត់ញ៉ាំនឹងស្លាប់ឯងចង់លាក់ខ្លួនកិច្ចពីឃាតករឲ្យមកស្លាប់ដោយការអត់ឃ្លានចឹងមែនទេកុំបារម្ភអីខ្ញុំញ៉ាំសុផងតនៅក្តៅណាញ៉ាំទៅញ៉ាំអាហារក្តៅពេកអាចនឹងធ្វើឲ្យកាពះឡើងជាតិអាស៊ីនអាចកាត់ជំងឺរលាកកាពះឬក៏អាចរលាកដល់ផ្លូវដង្ហើមផងដែរនិងបង្កើតឱកាសឲ្យរលាកកោសិកាទៀតផងនិងភាគរយកាត់ជំងឺមហារីកបំពង់កឡើងដល់9ដងអញ្ចឹងហើយទុកឲ្យស៊ុបនេះតិចបន្តិចទៅឯងដូចដាំវិញហើយខ្ញុំភ័យសឹងស្លាប់ទៅហើយគ្នាមិនអាចជួយអីបានទេតែខ្ញុំនឹងធ្វើគ្រប់យ៉ាងដើម្បីជួយឯងការងារនៅវិហារត្រូវការខ្ញុំជួយទេខ្ញុំក៏អាចធ្វើបានដែរមែនទេមើលស្រាខ្ញុំទេមើលទៅការងារឯងដូចមិនពិបាកទេសម្អាតផេះជូតឥដ្ឋឆុងតែខ្ញុំអាចធ្វើបានណាការងារមាកាន់តែងាយទៀតគ្រាន់តែដុតទៀនហើយក៏សូត្រធម៌ដុតបំភ្លឺកោមភ្លឺពេញពិភពលោកទាំងមូលបានហើយមិនមែនកុំរឿងប្រនាងសក់វិញឯណាមិនភ្លឺដល់ថ្នាក់នឹងទេគឺមានន័យថាសូមឲ្យព្រះបំភ្លឺផ្លូវជីវិតទេបំផាត់ឯងសាច់ហើយអ្នកថែរក្សាវិហារគឺចង់ឲ្យព្រះប្រទានពរដល់អ្នកបួងសួងខ្ញុំជាមនុស្សរីករាយក៏អាចធ្វើឲ្យពួកគេរីករាយដែរនៅពេលដែលពួកគេរីករាយពួកគេនឹងដាក់លើកាន់តែច្រើនត្រូវហើយឯងជាមនុស្សឆ្លាតកុំឲ្យសុបតិចមិនអញ្ចឹងខ្ញុំនឹងកម្ដៅហើយកម្ដៅទៀតរហូតតតែអត់ទឹកសុបបានខ្ញុំញ៉ាំហើយលោកពូណាមីងខ្ញុំចាក់តែឲ្យកំងស្អីដែលជឿគេចូលចិត្តទៅអូខ្ញុំបានប្រាប់ចុងភើរួចហើយថាឲ្យរៀបចំនំខេកនិងអាហារដែលនាងចូលចិត្តគេពិតជាគិតគូរបានល្អមែនអាជីចូលចិត្តអីគេនៅចាំបានទាំងអស់រៀនពីគេខ្លះទៅលោកប៉ាពួកយើងមកនេះដើម្បីប្រាប់ថាពួកយើងនឹងចុះសម្បត្តិអាពាហ៍ពិពាហ៍ជាមុនសិនរួចហើយរៀបការតាមក្រោយពួកយើងចង់ចោលតាសវិលមុនព្រោះខ្ញុំចង់រៀបចំពិធីដ៏ល្អមួយឲ្យអាជឺពួកយើងសម្រេចចិត្តរួចហើយត
ត្រូវហើយរៀបចំពិធីមង្គលការពិតជាហត់ខ្លាំងណាស់តាមស្ថានភាពពួកឯងត្រូវការពេលវេលារៀបចំយូរលោកពូថ្លៃបណ្ដាការបង្កប់ប្រមាណទៅបណ្ដាការស្អីយើងមិនលោកកូនស្រីទេដោះស្រាយខ្លួនឯងទៅអាយ៉ាពួកគេនៅក្មេងទើបមកពិភាក្សាជាមួយពួកយើងនិយាយឲ្យស្រួលបួលបន្តិចទៅអាយ៉ាងាមកពីគាត់សប្បាយចិត្តពេកទើបបានទៅជាអញ្ចឹងលោកពូខ្ញុំបាត់បង់ប៉ាម៉ាក់តាំងពីនៅក្មេងលោកប្រៀបដូចជាប៉ារបស់ខ្ញុំអញ្ចឹងពេលខ្ញុំនឹងមេកិនរៀបការហើយសង្ឃឹមថាពួកយើងនឹងរស់នៅជុំគ្នាដរាបណាឯងធ្វើល្អដាក់ជឿរឿងផ្សេងពីនេះក៏ល្អទៅតាមនឹងដែរអាចជឿមានបញ្ហាវាគឺជាកំហុសរបស់យើងសង្ឃឹមថាពេលរៀបការហើយនោះអាចជឿនឹងមានជីវិតល្អប្រសើរខ្ញុំនឹងហើយសំទោសលោកផាកឺគឺថាមានរឿងសំខាន់ត្រូវវិភាគសាណានិយាយគ្នាសិនទៅខ្ញុំចង់ទៅបន្ទប់ទឹកបន្តិចប្រយ័ត្នផងចាំខ្ញុំជូនទៅមកប្រយ័ត្នផងណាមិនក៏គេមកទីនេះសេមែនទេគេធ្វើការឲ្យខ្ញុំកូនចៅរបស់ហោសតតែមនុស្សមិនល្អនោះទេឯងនាំបញ្ហាដាក់ខ្លួនហើយគេគឺជាមេធាវីគេដោះស្រាយបញ្ហាតាមផ្លូវច្បាប់និងកងត្រាក្រុមហ៊ុនលបងហោខ្ញុំហៅគេមកធ្វើការឲ្យព្រោះត្រូវការกระดาษស្របច្បាប់មួយសន្លឹករឿងមុខចំនួនយើងមិនសូវយល់ទេតែយើងអាចមើលមនុស្សដឹងមិនក៏មនុស្សអាក្រក់ដូចជាគេព្រមធ្វើការងារឲ្យឯងងាយៗទេកុំបារម្ភឯលោកពូខ្ញុំមានលិខិតស្នាមរកស៊ីស្របច្បាប់ហើយគេមិនអាចធ្វើរឿងអីមិនល្អទេពួកយើងនិយាយគ្នារួចហើយមិត្តភក្តិកូនស្រីខ្ញុំគេរៀបការគេទៅថតរូបរៀបការនៅឯប្រទេសអៀតឡង់ឯងគិតមើលចង់ទៅទេពិតមែនទេគំនិតល្អណាស់កវលមកគូនេះស្អាតណាស់គិតយ៉ាងម៉េចដែរក្រែងថាចង់ទិញកវលជូនអាជីនៅក្នុងថ្ងៃរៀបការយកចិត្តទុកដាក់មើលបន្តិចទៅបានទេទុកឲ្យនាងជាអ្នកសម្រេចចិត្តចុះយ៉ាងម៉េចមិនចង់ពាក់ព័ន្ធនឹងនាងមិនមែនចឹងទេគឺមិនទុកចិត្តផាក់ខើអាយ៉ាងណាគេខ្ពស់ហើយថែមទាំងសង្ហាទៀតផងមួយគ្មានពីរមើលក៏ដឹងថាគេស្រឡាញ់អាជីដែរមិនក៏នៅសង្ស័យទៀតតែគេគិតបានរយៈណាស់ដឹងថាសេមិនមែនជាមនុស្សល្អទេតែនៅតែហៅគេមកធ្វើការជាមួយដូចជាយកសត្វចចកទៅទុកក្បែរខ្លួនចឹងជាកូនប្រសាអ្នកជំនួញគេច្បាស់ជាដឹងរឿងធ្វើជំនួញច្រើនជាងឯងហើយណាមិនអីទេបានតែផ្សេងខ្ញុំមិនខ្វល់នោះទេណាតែនេះដោយសារតែគេនឹងជិតរៀបការនឹងអាជឺបើសិនជាគេមានបញ្ហាអាជឺក៏មានបញ្ហាដូចគ្នានៅតែមិនទុកចិត្តអាយ៉ាងទៀតដែរនាងរើសបានប្តីល្អហើយជប់គិតទៀតទៅជួយមើលមុខគ្នាទៅមើលមុខមួយណាស្អាតជាងលោកសែមគឺជាមេធាវីមិនមែនជាគ្រូពេទ្យមកពីហ្វីលីពីនទេហើយពេលនេះគេគឺជាអ្នកចាត់ការនៃក្រុងប្រសារបស់សម្ព័ន្ធសិនឆៃទៀតផងនិយាយអស់ហើយនៅរឿងនេះមើលតាមអ៊ីនធឺណិតក៏បានដឹងដែរម្យ៉ាងទៀតគឺជាអ្នកចាត់ការនៅក្រុមហ៊ុនរបស់ហោពីព្រោះបងប្រុសគាត់គឺជាមិត្តរបស់របស់ហោការដែលនៅក្នុងក្រុមអ្នកលេងបងប្រុសគាត់ត្រូវស្លាប់ដោយសារតែធ្វើការរបស់ហោរបស់ហោក៏យកសែមមកធ្វើការជាមួយរហូតទៅហើយក្រោយពេលដែលមកនៅជាមួយរបស់ហោលោកសែមនេះក៏បានបញ្ចប់នឹងការសិក្សារឿងនីតិបែបនេះយើងក៏ចេះនិយាយដែរយើងចង់ដឹងរឿងលម្អិតរបស់គេមានព័ត៌មានផ្សេងពីនឹងទេខ្ញុំបានហែកទូរស័ព្ទនិងកុំព្យូទ័ររបស់គេថែមទាំងបានមើលអ៊ីមែលនិងសាររបស់គេទៀតផងគេស្អាតស្អំគ្មានអ្វីដែលគួរសង្ស័យទេការសង្ស័យមិនមានន័យថាជារឿងអាក្រក់ឬល្អឡើយរៀនចេះបាត់បែនខ្លះទៅបានទេមករកនៅក្នុងកុំព្យូទ័រគ្មានទេគួរតែតាមដានគេទេអរគុណលោកគ្រូដែលបានណែនាំខ្ញុំមកតាមដានគេគ្រប់ទីកន្លែងទាំងអស់សូម្បីចូលបង្គន់ក៏ខ្ញុំតាមដានដែរអូអាយហៅខ្ញុំមកទីកន្លែងនេះមីកាយអើយគ្រាន់តែចង់និយាយពីរឿងមួយមើលឲ្យចុះមុខដូចជាមិនសូវស្រស់បោះសោះហើយប្រយ័ត្នស្លាប់ខាតមើលមុខកូនទៅខ្ញុំខំប្រឹងប្រែងសពថ្ងៃនេះក៏ដើម្បីពួកគេដែរក្នុងនាមជាប៉ាត្រូវតែទទួលខុសត្រូវលើកូនបើមិនខំប្រឹងធ្វើការទេច្បាស់ជាវេទនា7ចំនួនមិនដូចជាលបងទេមិនបានមើលថែកូនស្រីខ្លួនឯងផងឥឡូវនេះចិត្តបានកូនប្រសាដែលមានប្រាក់រាប់លានទៅហើយលបងឯងនេះពិតជាសំណាងល្អមែនក្រែងឯងក៏មានកូនស្រីដែរតើពិតមែនហើយសំណាងហើយដល់នាងមកដូចជាកូនបងយ៉ាងម៉េចណែលបងនិយាយការពិតមកមើល
តើពេលនេះលបងនឹងមានកិច្ចសន្យាទៀតទេឯងយ៉ាងម៉េចសម្រាប់ខ្លះទៅនេះគឺជាការងារដែលរកលុយបានស្រួលទោះថ្ងៃស្អែកស្លាប់ក៏បានលុយយកមកគ្រួសារដែរប្រពន្ធខ្ញុំដូចជាសង្ស័យលើខ្ញុំហើយប្រយ័ត្នផងទៅប៉ូលីសកំពុងទៅតាមដានឯងផងណាហើយគួរឲ្យខ្លាចមែនមិនបានជាមនុស្សដែលឆើតដូចជាឌីណូនេះមកធ្វើភ្នាក់ងារម្ដងទៀតខ្ញុំត្រូវបាត់បង់ការងារទៅហើយអាចង្រៃនោះនៅចម្ពាក់លុយខ្ញុំនៅឡើយទេខ្ញុំគិតថាគួរតែបើកផ្នែកទីបំណុលអធិការណែរឿងប្រមូលបំណុលនោះយើងដឹងបានអ្នកចម្ពាក់ចោលម៉ាស៊ីនមិនចាប់បាច់ទាមកវិញនោះទេតែបើមើលទៅខាងប្រពន្ធកូនរបស់ឯងគួរតែត្រឡប់ទៅរកប្រពន្ធកូនរបស់ឯងវិញទៅមិនចាំបាច់កុហកថាធ្វើការអស់ពេលមើលកូនធំឡើងជាមួយគ្នានេះគឺជាក្តីសុខពិតបើខ្ញុំមិនអាចធ្វើជាប៉ាល្អទេពេលគេធំឡើងគេនឹងឌីលថាខ្ញុំជាប៉ាចៅម៉ាស៊ីនបាទខ្ញុំមានការងារមួយដែរបើសិនជាចង់រកលុយខ្ញុំនឹងឲ្យឯងរួមចំណែកជាម្ចាស់ហាងតែមួយចំណាយតិចចំណេញច្រើនពេលបានគ្រឿងគ្រប់ហើយហាងនឹងបើកដំណើរការឲ្យឯងគឺជាអ្នកគ្រប់គ្រងលុយតែប៉ុណ្ណឹងលបងពិតជាប្រការនិយាយមែនខ្ញុំយល់ថាលបងស័ក្តិសមជាអ្នកលក់ធានារ៉ាប់រងណាណែលបងឈប់លក់តែទៅទុកហាងតែនេះបើកនៅពេលដែលចាស់វិញហ៊ានសោយយកផងឯងច្បាស់ជាស្ដាយក្រោយមិនខានទេត្រូវឲ្យខ្ញុំស្ដាយក្រោយដែលខ្ញុំហៅបងមកហើយដល់ពេលខ្ញុំធ្វើការហើយណាសំណាងល្អណាចេញលុយផងសំទោសមិនបានផឹកទេវាឲ្យតកែហាងតែទោះបីជាខ្ញុំលួចមើលគេក៏ខ្ញុំត្រូវតែធ្វើគ្រប់យ៉ាងដែរបើសិនជាខ្ញុំដឹងថាលីកប៉ាធ្វើការអីរឿងដែលខ្ញុំសង្ស័យនោះនឹងខ្លាចទៅជាការពិតខ្ញុំជាប៉ូលីសឡើងគេភ្លាមតាដោះឡើងគេឬមួយក៏ចោះយើងបាញ់ឆាប់ឡើងគេភ្លាមបាយមកឡើងគេយើងបាញ់ហើយអ្នកគ្រូពេទ្យខ្ញុំសូមជួបលោកដុកទ័របន្តិចបានទេខ្ញុំអត់មានឈឺអីធ្ងន់ធ្ងរខ្ញុំត្រូវចិញ្ចឹមគ្រួសារខ្ញុំចង់លោកដុកទ័រមិននៅលោកចង់ចេញទៅយើងមិនថាអីទេតែបើមានរឿងកើតឡើងយើងក៏មិនទទួលខុសត្រូវដែរមិនអញ្ចឹងខ្ញុំមិនទាន់ចេញទេលោកលីក៏ប៉ៅខ្ញុំមានរឿងចង់សួរលោកណាហើយលោកបលីហាមកសួរអីនៅក្នុងពេលនេះមិនឃើញខ្ញុំកំពុងឈឺទេតែលោកនៅចង់សួរសំណួរអីទៀតខ្ញុំជាអ្នកជួយជីវិតរបស់លោកសង្ឃឹមថាលោកនឹងឆ្លើយការពិតយកមិញលោកទៅធ្វើការត្រូវហើយតែបើយ៉ាងម៉េចអ្វីដែលលោកនិយាយនឹងទុកជាផតតានៅក្នុងតុលាការលោកប្រាប់ខ្ញុំមករឿងការប្រយុទ្ធមិញតើបើយ៉ាងម៉េចខ្លះលោកចង់និយាយថាម៉េចនឹងខ្ញុំទៅទីនោះលោកធានារ៉ាប់រងលោកក៏ត្រាទុកជាផតតាំងស្អីទៅលោកធានារ៉ាប់រងវាយគ្នាអញ្ចឹងខ្ញុំធ្វើយ៉ាងណាទៅដឹងរឿងនេះទុកឲ្យប៉ូលីសជាអ្នកស្រាវជ្រាវទៅលោកធានារ៉ាប់រងនៅឃ្លាំងកុងតឺន័រស្មានថាខ្ញុំជឿលោកលោកទៅសម្រាប់មនុស្សខ្ញុំទៅសម្រាប់អ្នកណាលោកប៉ូលីសខ្ញុំប្រាប់ឲ្យថាខ្ញុំជាអ្នកលក់ធានារ៉ាប់រងអ្នកលក់ត្រូវតែទៅដល់មុនអតិថិជនអញ្ចឹងហើយទោះជានៅទីណាក៏ដោយសំខាន់ឲ្យតែគេព្រមទិញឈប់សិនលោកប៉ូលីសជីវិតលោករាល់ថ្ងៃនេះប្រឈមមុខនឹងគ្រោះថ្នាក់ណាស់ចាំខ្ញុំជួយណែនាំធានារ៉ាប់រងល្អឲ្យលោកចុះមិនមែនជាប្រភេទធានារ៉ាប់រងដែលទូរស័ព្ទមិនលើកទេណាលោកក៏ប៉ៅបើលោកព្រមសារភាពការពិតថាលោកមានកិច្ចការស៊ីឈ្នួលនោះខ្ញុំធានាថានឹងជួយលោកឲ្យរួចខ្លួនមិនឲ្យលោកមានការពិបាកអ្វីមួយនោះទេលោកប៉ូលីសលោកកុំលេងសើចជាមួយខ្ញុំអីណាគិតកោស៊ីឈ្នួលដូចនៅក្នុងរឿងកុនពេកទេដឹងខ្ញុំគ្រាន់តែជាអ្នកលក់ធានារ៉ាប់រងចិញ្ចឹមគ្រួសារតែប៉ុណ្ណោះលោកប៉ូលីសហើយលោកប៉ូលីសខ្ញុំត្រូវគេវាយដំខ្ញុំគឺជាជនរងគ្រោះលោកបែរជាបញ្ចោទថាខ្ញុំជាគិតកោទៅវិញសំទោសខ្ញុំចង់សម្រាកខ្ញុំជប់និយាយទៀតហើយសូហ្វីពូប៉សំទោសណា
ដែលឲ្យហោះមកប្រជុំបន្ទាន់បែបនេះមិនអីទេខ្ញុំយល់រឿងនេះទៅដោះស្រាយបានឆាប់ទៅត្រូវហើយពេលចុះពីលើយន្តហោះភ្លាមគ្មានតែពេលលាបក្រែមទៀតផងយ៉ាងម៉េចស្ដេចសេះខ្ញុំស្អាតទេបើស៊ូសេះឆ្លើយបានតែបើសិនជានាងមិនដឹងទេយ៉ានាងទៅយ៉ានាងស្អាតជាងណាទាំងអស់ណាបើចូលចិត្តខ្ញុំនេះចាស់ជាងខ្ញុំ3ឆ្នាំតែប៉ុណ្ណោះយើងនិយាយសាច់ការទៅពូប៉មានបានទទួលព័ត៌មានដែលខ្ញុំផ្ញើទៅឲ្យហើយឬនៅសូហ្វីយ៉ាមានឃាតករ3នាក់ត្រូវគេសម្លាប់ធានយិនហើយនឹងធីរិចហើយនឹងខៀលប៊ីក្នុងរយៈពេល2ខែឃាតករត្រូវគេសម្លាប់អស់3នាក់មិនមែនជារឿងចៃដន្យទេក្រុមខូស្ទិចសូដាជាសាស័យថាធានយិនក៏ត្រូវឃាតករសម្លាប់ខ្ញុំសង្ស័យថាគឺជាឃាតករតែមួយមានអ្នកណាមានយោបល់អីទេឌីណូខ្ញុំគ្រាន់តែជាកូនដំឡូងមូលមួយទេខ្ញុំទៅតែត្រឡប់មកវិញគិតថាខ្ញុំអាចដឹងរឿងនេះច្រើនដែរទេហាខ្ញុំគ្មានយោបល់អីទេយើងទៅតាមរឿងនៅចំពោះមុខមានមនុស្សកំពុងព្យាយាមធ្វើការប្រឆាំងជាមួយនឹងក្រុមឃាតករអ្នកប្រមាញ់ឃាតករនេះប្រើប្រាស់កុងត្រាคล้ายបញ្ឆោតឃាតករឲ្យទៅកន្លែងណាមួយហើយសម្លាប់ខ្ញុំបានពិនិត្យមើលកុងត្រាធានយិននិងធីរិចហើយគេប្រើការទូទាត់លុយតាមរយៈកុងធនាគារច្បាស់ណាស់ពួកគេមានកម្រងទុកជាមុនបើចង់រកគេមិនជារឿងងាយស្រួលទេហើយច្បាស់ជាមិនងាយរកឃើញទេចង់ឲ្យឃាតករហុចអត្តសញ្ញាណប័ណ្ណទៅលបងដល់ងាយមែនទេរឿងសំខាន់ជាងនេះទៅទៀតណាខ្ញុំពិតជាឆ្ងល់ណាស់ថាហេតុអីបានជាគេដឹងពី overback ច្រើនយ៉ាងនេះអ្នកណាជាឃាតករក៏គេដឹងថែមទាំងកន្លែងតាក់ទងនឹងយើងទៀតណាគិតថាមានអ្នកណាគួរសង្ស័យទេលោកនិយាយស្អីហ្នឹងខ្ញុំប្រាប់តែចោលមនុស្សម្នាក់នោះជាមនុស្សដែលដឹងគ្រប់យ៉ាងពីឃាតករនៅភ្នាក់ងារឃាតករច្បាស់ជាមនុស្សនៅ overbank ណាហើយទេសូហ្វីធ្វើឲ្យបាត់បង់ឯកសារអ្វីមួយនោះណែលោកនិយាយពិសេសហ្នឹងចង់ទម្លាក់កំហុសដាក់សូហ្វីខ្ញុំច្បាស់ណាស់គ្មានបាត់ឯកសារស្អីទេខ្ញុំគ្រាន់តែសួរធម្មតាទេខ្ញុំខ្លាចថាសូហ្វីអាយុកាន់តែច្រើនអាចនឹងភ្លេចភ្លាំងឯកសារមួយចំនួនខ្ញុំថាមុនពេលដែលយើងស្វែងរកអ្នកប្រមាញ់ឃាតករគួរតែបញ្ឈប់កងត្រាទាំងអស់សិនបានទេលោកដូចជាបារម្ភខ្លាំងពេកហើយលោកឈិនធ្វើអញ្ចឹងក៏មិនអាចដោះស្រាយបានដែរមែនហើយខ្ញុំបានលុយអនាចាយតើអាចយូរដល់រដូវក្តៅទេខ្ញុំមិនមែនជាមនុស្សមុខលុយនោះទេណាមុខរបស់ខ្ញុំមិនបានបិទម៉ាំងគឺច្បាស់ជាឡើងមុនបើគ្មានការងារធ្វើគឺច្បាស់ជាចាប់ហើយខ្ញុំគិតថាបើចប់កិច្ចសន្យាមិនបានទេដោះស្រាយត្រង់ទៅបងទៅត្រូវហើយដោះស្រាយបញ្ហាធំជាមុនតាមច្បាប់ Overbank ត្រូវជល់និវត្តន៍អាយុ80សូហ្វីពីខែទៀនគ្រប់80ឆ្នាំហើយពេលខ្លីយ៉ាងនេះដោះស្រាយតនដែរទេត្រូវហើយសល់ពេលតែ2ខែទេបើដោះស្រាយមិនបានវាយ៉ាងម៉េចធ្វើយ៉ាងម៉េចទៅរកអ្នកបន្តតំណែងទៅវាបានបាត់ទៅហើយរកអ្នកដែលមានសមត្ថភាពគ្រប់គ្រង Overbank ហើយចាប់អ្នកប្រមាញ់ឃាតករនោះរឿងអ្នកប្រមាញ់ពួកឃាតករខ្ញុំរៀបចំផែនការរួចហើយអ្នកដែលត្រូវបន្តតំណែងខ្ញុំនឹងប្រកាសនៅពេលក្រោយទៀតហេសូហ្វីជួយខ្ញុំផងខ្ញុំទទួលកិច្ចសន្យានោះហើយតែបែរជាមានមនុស្សព្យាយាមសម្រាប់ខ្ញុំទៅវិញខ្ញុំមិនទាន់ចង់ស្លាប់ទេខ្ញុំមានគ្រួសារត្រូវមើលថែខ្ញុំសូមវល់សូមមេត្តាជួយខ្ញុំផងទៅល្អមែនសូមអធិស្ឋានលោកមានការសមាជិកដែរទេខ្ញុំជាប៉ូលីសសៀនហ្វឹងមកផឹកមែនទេខកចិត្តទេហើយបានជំនាញមកទីនេះខ្ញុំបដូរការងារហើយកន្លែងនេះបានប្រាក់ខែគុណនឹង2នឹងឲ្យថ្ងៃឈប់សម្រាកទៀតតែម្ហូបមិនសូវឆ្ងាញ់ទេមកចាំខ្ញុំចាក់ស្រាឲ្យកុំអីខ្ញុំមិនមែនមកផឹកស្រាទេលីកប៉ាមើលទៅលោកមកផឹកស្រានៅទីនេះដើម្បីព្យាបាលជំងឺមិនចង់ដេកពេទ្យដោយសារតែគ្លៀនស្រាទេហើយយ៉ាចង់ធ្វើការនៅទីនេះដែរមិនក៏មិនប្រាប់ខ្ញុំគ្រាន់តែផ្ញើប្រវត្តិរូបមកបានហើយចាំបាច់មកទាំងឈឺធ្វើស្អីនៅសម្រាប់នៅពេទ្យសិនក៏ល្អដែរត្រូវហើយដោយសារតែខ្ញុំជាអ្នកគ្រប់ពាក្យសច្ចៈមកអ្នកទាំងអស់គ្នាខ្ញុំសុទ្ធតែធ្លាប់ស្គាល់មិនមែនទេមិនសូវស្គាល់ខ្លះរីដែលបានជួបលោកប៉ូលីសខ្ញុំជាម្ចាស់ហាងមួយនេះឈ្មោះសូហ្វីមានអ្វីចង់ឲ្យជួយដែរទេខ្ញុំទទួលខុសត្រូវស៊ើបរឿងក្តីហើយថ្មីនេះដូចជាមានរឿងចម្លែកណាស់ដូចជាមានមនុស្សជួលឃាតករទៅសម្លាប់មនុស្សលោកចង់បានន័យថាមានឃាតករស៊ីឈ្នួលសម្លាប់មនុស្សមែនទេបើតាមការសង្កេតរបស់ខ្ញុំយល់ថាឃាតករនោះប្រកាសជាមានសមាគមឃាតករម្យ៉ាងទៀតពួកគេមានក្រុមជំនាញដើម្បីតាមសម្បត្តិផតាំងមើលទៅដូចជានៅក្នុងរឿងកុនអញ្ចឹងពួកគេមានតួនាទីរៀងខ្លួន
ដូចជានៅក្នុងបាននោះមានបរិសុទ្ធថតម្នាក់ហើយនឹងសេសានម្នាក់ពួកគេដូចជាមិនមែនជាឃាតករទេម្យ៉ាងទៀតម្នាក់ឈ្មោះឈិនឆាលីខ្ញុំធ្លាប់ស្គាល់មានមិត្តរបស់គាត់ម្នាក់ក៏ធ្វើជាឃាតករដែររួមទាំងពួកគេនៅក្នុងបានបាញ់មិញទៀតផងចុះខ្ញុំជាភ្នាក់ងារដែរទេមិនមែនទេអ្នកស្រីអញមិនមែនជាភ្នាក់ងារពីព្រោះពេលដែលខ្ញុំចូលទៅគេទាំងអស់គ្នាកំពុងតែស្ដាប់អ្នកស្រីមិនមែនភ្នាក់ងារទេអាចជាមេភ្នាក់ងារលោកជាមនុស្សវ័យក្មេងតែចេះគិតគូរល្អណាស់ជាអ្នកនិពន្ធមែនទេកុំក្អឹតកតមខ្លាំងពេកគួរតែស្ដាប់អ្នកដទៃខ្លះផងខ្ញុំអាចនឹងមិនដូចជាអ្វីដែលលោកគិតអរគុណដែលជូនខ្ញុំមកវិញខ្ញុំចាស់ហើយអង្គុយយូរមិនល្អទេបើដើរមិនប្រយ័ត្នខ្ញុំអាចនឹងដួលបានអរគុណដែលកំដរខ្ញុំដើរមកវិញនឹងការនិទានរឿងដែលគួរឲ្យចាប់អារម្មណ៍ឲ្យខ្ញុំស្ដាប់បាយឃើញទេកុំព្យូទ័រថោកគឺអញ្ចឹងឯងប្រើបានតែប្រហែលខែសោះហើយលើខូចបាត់ទៅហើយផាក់ខើថាមានគេឲ្យកុំព្យូទ័រគាត់2គ្រឿងពួកយើងចែកគ្នាប្រើម្នាក់មួយអូកុំព្យូទ័រគូស្នេហ៍ល្អអន្តើអូនណានិយាយចឹងលេខកូដ Wi-Fi លេខប្រហែលខ្លះ0612ថ្ងៃកំណត់របស់នាងហ៎គឺថ្ងៃកំណត់របស់ផាក់ខើថ្ងៃកំណត់ខ្ញុំ19មិនិនាប្រើកុំព្យូទ័រគូស្នេហ៍ហើយនៅដាក់ password ថ្ងៃកំណត់ទៀតគួរឲ្យចំណានមែនអរគុណថ្មីនេះផាក់ខើរវល់ណាស់ខ្ញុំដូចជាមិនដែលឃើញគេសោះក្រុមហ៊ុនរបស់គាត់ត្រូវរ៉ាប់រងក្រុមហ៊ុនលបងហួរដែរទើបបានជាគាត់រវល់ខ្លាំងគាត់ថានឹងធ្វើឲ្យរួចអស់មុនពេលពួកយើងរៀបការហើយអាចទៅ honeymoon ដោយមិនបារម្ភអូអញ្ចឹងតើមានបានមើលព័ត៌មានថ្មីនេះទេព័ត៌មានគាត់មែនទេត្រូវហើយថ្មីនេះមានគេឃើញគាត់ទៅមើលកុនជាមួយនឹង Foreign យ៉ាងខ្ញុំដឹងពួកគេទៅជាក្រុមគាត់បបួលខ្ញុំទៅដែរតែខ្ញុំរវល់នេះតែរឿងអ្នកប្រមាញ់ឃាតករមិនហើយមានដល់ទៅ4ករណីឃាតករអាខ្មោចនឹងអាចចម្លែកភ្នាក់ងាររបស់ពួកគេគឺឌីណូពួកគេត្រូវសម្លាប់កាលពី2ខែមុនរឿងនេះខ្ញុំមានគំនិតមួយអ្នកប្រមាញ់ឃាតករវាមិនមែនមានតែម្នាក់ឯងនោះទេអាចនឹងតាក់ទងជាមួយនឹងអ្នកខាងក្រៅដែរដឹងទេចង់ថាឃាតករមិនមែនពួកជំនាញទេតែករណីកន្លងមករៀបចំបានល្អណាស់តែការងាររបស់គេរញ៉េរញ៉ៃខ្លាំងណាស់ត្រូវហើយឃាតករជំនាញយ៉ាងណាខ្ញុំថាយ៉ាងណាក៏អាចផ្លត់ស្នេហ៍ម្ដងដែរមានសង្ស័យណាមែនទេហ៎មានអ្វីឲ្យខ្ញុំជួយបានទេធ្វើជាអ្នកគ្រប់គ្រង Overback ជំនួសខ្ញុំហ៎ជំនួសបងស្មានថាខ្ញុំឲ្យទៅអ្នកស្រីហ្វុងហ៎គិតថានាងអាចគ្រប់គ្រងបានដល់10ឆ្នាំទៀតទេខ្ញុំគ្រាន់តែមិននឹកស្មានថាបងបកគលវាមកឲ្យខ្ញុំដឹងថាឯងមានសមត្ថភាពអ្នកមានសមត្ថភាពមិនមែនមានតែខ្ញុំទេធ្វើជាអ្នកគ្រប់គ្រងត្រូវការពារក្រុមឃាតករនេះគឺជាជំរឿសរបស់ខ្ញុំសមត្ថភាពពួកគេអាចលើសនេះតែឯងមានសមត្ថភាពមួយដែលពួកគេមិនអាចធ្វើបានគឺអារម្មណ៍រឿងនេះខ្ញុំធ្លាប់ប្រាប់បងហើយជាឃាតករមិនត្រូវមានអារម្មណ៍អីទេគ្មានអារម្មណ៍អីទើបឃាតករគ្មានចំណុចខ្សោយពិតមែនហើយតែខ្ញុំសម្រេចចិត្តរួចទៅហើយណាហើយបើបងទុកចិត្តខ្ញុំ
ខ្ញុំនឹងមិនឲ្យបងអស់សង្ឃឹមទេរកឃើញឌីណូហើយនៅ ខ្ញុំបាត់ទូរស័ព្ទទៅច្រើនលើកហើយតែគេអត់ទទួលខ្ញុំបានផ្ញើសារឲ្យគេទូរស័ព្ទមកវិញហើយសូហ្វីចង់ជួបលោកហើយនេះបានជាលោកមិនទទួលទូរស័ព្ទ សុំទោសណាប្រហែលជាទូរស័ព្ទខ្ញុំខូចហើយអ្នកក៏ដឹងដែរខ្ញុំចាចេញពី overbag ហើយមកវិញខ្ញុំមិនចាំបាច់ចូលរួមប្រជុំទេត្រូវឬក៏អត់ពេលអ្នកស្រីទូរស័ព្ទមកខ្ញុំមានការភ័យខ្លាចមិនហ៊ានសុំឲ្យតែលើកទូរស័ព្ទ ពេលនេះលោកនៅទីនេះហើយគួរតែដឹងថាខ្ញុំមានការអីជាមួយហើយមែនទេ overbag ណាមានបញ្ហាធំពីរមួយគឺអ្នកប្រមាញ់ឃាតករទី2អ្នកដែលត្រូវជលនិវត្តន៍ហើយជ្រើសរើសអ្នកស្នងតំណែងក្នុងចំណោមពីរនេះណាខ្ញុំនឹងយកមួយឲ្យបាន ឃាតករដែលត្រូវគេសម្លាប់នោះគឺមានពាក់ព័ន្ធជាមួយលោកប្រាប់មករវាងលោកនិងពួកប្រមាញ់ឃាតករមានទំនាក់ទំនងអីនឹងគ្នា ឱកាំងមានមិនច្រើនទេហើយនៅរើខុសទៀនពិតជាអត់មានសំណាងមែន ពិតមែនហើយរវាងឃាតករនិងភ្នាក់ងារណាខ្ញុំជ្រើសរើសធ្វើភ្នាក់ងារព្រោះខ្ញុំគិតថាវាឆាប់បានខ្ពស់តែយាកញ្ចាឯងមិនងាយស្លាប់ណាអូខេមិនអីទេខ្ញុំនឹងទៅរកសំណាងនៅកន្លែងផ្សេងក៏បានដែររវាង overbag និងលបងហ័រខ្ញុំជ្រើសរើសលបងហ័រព្រោះសង្ឃឹមថាអ្វីៗគ្រប់យ៉ាងនឹងធ្លាក់ក្នុងដៃរបស់ខ្ញុំ តែខ្ញុំបែរជារើខោហើយពេលនេះក៏ខ្លាចតែជាជនក្បត់ ខ្ញុំដឹងថាខ្ញុំគ្មានសំណាងទេ លោកមិនបានរើសខុសទេគឺមកពីគំនិតលោភលន់នេះក៏ជាហេតុផលដែលលោកមិនអាចមានសមត្ថភាពគ្រប់គ្រងអូវបែកបាននោះទេណា ឯថាឲ្យអ្នកណាហ៎នាងនឹងហើយដែលគ្មានសមត្ថភាពនោះហើយជរាខ្លាំងដល់ថ្នាក់ចាំមិនបានណែអ្នកមានឯកសារសម្ងាត់មួយបើសិនជាខ្ញុំប្រើឯកសារសម្ងាត់នោះបានត្រឹមត្រូវខ្ញុំនឹងបានគ្រប់គ្រងពិភពឃាតករតែឯងបែរជារើសធ្វើជាម្ចាស់បាតទៅវិញ ខ្ញុំដឹងថាលោកកំពុងតែគិតអីហើយអ្នកណាជាអ្នកប្រមាញ់ឃាតករ ជាខ្ញុំមែនដែរទេហ៎ ជាឃាតករតាំងពីពេលណាថែមទាំងប្រើថ្នាំពុលថែមទៀតមានមនុស្សប្រើថ្នាំពុលដាក់ភានយិននៅមានអ្នកសម្អាតនិងខៀលបៀលទៀតពួកឃាតករនោះសុទ្ធតែមានគម្រោងទុកជាមុនវិធីសាស្ត្រសម្រាប់មនុស្សប្លែកៗខុសគ្នា មើលទៅខុសក៏បានមិនអន់ទេណា ធ្វើបែបនេះធ្វើអី ព្រោះលបងហោឲ្យអ្វីណែអ្នកស្រីឲ្យខ្ញុំមិនបាន ខំទិញនំស្ដេចក្រហមឲ្យហើយកុំថាខ្ញុំចិត្តអាក្រក់អីណាសូហ្វីខ្ញុំទទួលទូរស័ព្ទមិនទាន់បានទេផ្ញើសារមកខ្ញុំមកអាឡូខ្ញុំយឺតទៅប្រហែលនាទីទេតែអ្នកស្រីយឺតកន្លះម៉ោងហើយយឺតហើយអត់ប្រាប់ទៀតខ្ញុំទិញនំស្ដេចក្រហមយកមកឲ្យអ្នកស្រីណាឆាប់មកបើយឺតខ្ញុំញ៉ាំអស់ហើយមកមិនទាន់កុំខឹងអីណាតែខ្ញុំឃ្លានញ៉ាំអស់មិនដឹងទេមើលតាមរូបរាងកាងសាច់ដុំធំតែឯងក៏ចេះបានល្អដែរសម្អាតរបួសបានយ៉ាងល្អគ្រាន់តែដុំរបួសល្អក៏សរសើរគេហើយហ៎ សួស្តី ខ្ញុំមិនដែលកាន់កំបិតអស់រយៈពេលជិត10ឆ្នាំមកហើយសំណាងឲ្យខ្ញុំចិត្តល្អ មែនហើយខ្ញុំសំណាង
ដែលអ្នកកាប់ត្រូវខ្ញុំធ្វើជាអ្នកស្ទួយត្រីបានត្រូវ ហ៎ខុសហើយអ្នកស្រីផងធ្លាប់ជាដៃសកម្មខ្លាំងណាស់ ធ្លាប់ធ្វើឃាតករមែនទេ ខុសទៀតហើយគឺគាត់ជួយជីវិតមនុស្ស ខ្ញុំធ្លាប់ធ្វើជាគ្រូពេទ្យតែពេលមកហុងកុងខ្ញុំមិនចេះនិយាយអង់គ្លេសគ្មានអ្នកណាជឿទើបធ្វើជាពេទ្យរកស៊ីផ្លូវអាងឹត ជួយជីវិតមនុស្សគឺជារឿងល្អណាស់មិនបានជាទលុះឲ្យចោលអ្នកទ្រព្យ ព្រោះលុយនោះជាលុយស្របច្បាប់នៅហុងកុងគ្មានការងាររកលុយបានច្រើនជាងលក់អចលនៈទ្រព្យទេថែមទាំងមានសញ្ញាបត្រត្រឹមត្រូវ អ្នកជុំនិយាយមិនញ៉ាំសិនទៅ ហើយយកនំបាត្រីទៀតហើយ គេញ៉ាំតែរបស់នឹងទេ ណែម្ហូបនេះ Angel កំងឲ្យឯងជាពិសេសណា បើគេស្លាប់បានអ្នកណារុំរបួសឲ្យខ្ញុំ អេជប់បង្គាហិលមិនល្អចំពោះក្រពះទេណាសាច់គោក៏មិនល្អចំពោះសុខភាពដែរ បើអញ្ចឹងខ្ញុំញ៉ាំរបស់លោកវិញ បាទណារឿងកន្លងហួសឲ្យវាហូរទៅចុះណាមានមនុស្សកំពុងរងចាំផងដឹងទេ អញ្ចឹងល្អ ពេលញ៉ាំមិនត្រូវនិយាយទេលោកក៏អញ្ចឹងដែរ អេណារបួសមិនតន់ជាកុំអាប្រឹងហាត់អី ខ្ញុំត្រូវតែហាន់ទើបខ្ញុំអាចសងសឹកបានថយចេញទេ នៅចង់សងសឹកជាមួយនឹង0ទៀតខ្ញុំមានការសោកស្ដាយណាស់ពួកយើងឈប់ធ្វើគិតកោទៅបានទេ ពួកយើងស្អីគេលោកធ្វើការងារលោកខ្ញុំធ្វើការងារខ្ញុំគ្មានពាក់ព័ន្ធគ្នាទេគ្មានពួកយើងទេ ខ្ញុំមិនចង់ឲ្យនាងបាត់បង់ឱកាសទេ កុំមករំខានរឿងរបស់ខ្ញុំមិនមែនជាមិត្តស្រីឯងទេគ្រាន់តែលៀងរបួសឲ្យខ្ញុំចាត់ទុកខ្លួនឯងជាស្អីចាប់ពីពេលនេះទៅអ្នកស្រីប៉ុងជាអ្នកលៀងរបួសឲ្យខ្ញុំ អេមិនបាច់ទេខ្ញុំដឹងហើយខ្ញុំគ្រាន់តែឃើញលោកឆាលីដូចជាគ្រប់គ្រងអារម្មណ៍ពួកគេដូចជាតែសានណា នាងស្ងាត់មកបន្តិចទៅបានទេ អូខេខ្ញុំទៅយកកាហ្វេឲ្យ អ្នកបម្រើថ្មីហ៎ មិននឹងជាហេតុអីទេជ្រើសរើសបុគ្គលិកបានតែមនុស្សពូកែរំខាន រើនាងធ្វើជាជំនួយការទៅ នាងមិនបាននិយាយញ៉ៃទេ មិនហើយតើតើបានទេ ខ្ញុំខលតអ្នកដែលស្គាល់ហើយគ្មានអ្នកណាឃើញសូហ្វៀនឹងចោះជេទេ នេះបាត់ខ្លួនច្រើនថ្ងៃហើយឯងមានរឿងអីកើតឡើងទេ អញឃើញគាត់ចុងក្រោយនៅពេលណា ថ្ងៃពហុអាទិត្យមុនគាត់បានប្រាប់ខ្ញុំថាទៅហាងលក់មឈូសហាក់អត់បានមកបាវិញទេប្រាប់ឲ្យខ្ញុំនឹងភេទទៅជាអ្នកបាត់ហាងស្អែកឡើងខ្ញុំទៅហាត់កុំអាវុធក៏មិនឃើញគាត់ មានឃើញគាត់នៅក្នុងហាងលក់មឈូសទេ ឃើញខ្ញុំជូនគាត់ចូលឡានត្រឡប់មកវិញពេលនេះខ្ទង់ម៉ោង 8 យប់ អញ្ចឹងបានន័យថាគាត់បាត់ខ្លួនតាំងពីពេលនោះមកលបងនិយាយគ្នាពីរឿងអី អ្នកប្រមាញ់ឃាតករ មានន័យថាសូហ្វៀជួបនៅអ្នកប្រមាញ់ឃាតករមិនអាចទេសូហ្វៀក៏ចេះការពារខ្លួនដែរ មិនច្បាស់ទេទុកពេលឲ្យខ្ញុំគិតបន្តិចសិនក ុំតន់អានទៅវិញអី មុនពេលមិនតន់ដឹងដំណឹងថាសូហ្វៀកាត់អីអូវ៉ាបាំងនៅតែដំណើរការធម្មតាកុំរំអីខ្ញុំនឹងឲ្យមនុស្សនៅចិត្តនេះការពារនាងនឹងភេទទៅធ្វើការធម្មតាទៅ លោកគ្រូពិតជានិយាយត្រូវមែនតើតែតាមដានទើបអាចដឹងច្បាស់លោកសែមមានជំងឺទល់លាមកធ្ងន់ធ្ងរណាស់គេមិនព្រមទៅមន្ទីរពេទ្យទេជាពិសេសទៅទៀតនោះពេលដែលចេញពីបង្គន់អត់តលៀងដៃទៀតផង និយាយចប់ហើយនៅអស់ហើយហ៎ ហើយនឹងមានរឿងមួយទៀតនៅក្នុងអគារថៃកូស៊ីនោះគេចិញ្ចឹមមនុស្សស្រី2នាក់ច័ន្ទសុករម្នាក់នេះថៃផ្សេងរម្នាក់នោះហើយស្រី2នាក់នោះមិនដែលស្គាល់គ្នាទេតើរឿងនេះអស់ចាទេ អស់ហើយ
យើងឲ្យឯសើពីគេព្រោះខ្លាចគេបោកផាក់ខើហើយយើងដឹងអំពីរឿងការងាររបស់គេមានស្រីប្រមាណកូនប្រមាណយើងមិនស្គាល់ទេ ខ្ញុំបានពិនិត្យហើយគេមានមុខចំនួនជាចំនួនស្របច្បាប់បងពុនត្រឹមត្រូវ ឲ្យមកវិញដៃទៅទេ មិនមែនចឹងទេខ្ញុំថតបានច្រើនណាស់សេមគេចូលចិត្តសូណាពេលខ្លំមើលគេខ្ញុំប្រុងប្រយ័ត្នបានល្អណាស់លើមុនគេចូល4ម៉ោងខ្ញុំក៏ចូលចាំមើលគេ4ម៉ោងដែរលោកគ្រូមើលកម្លាំងជើងរបស់ខ្ញុំខ្លាំងប៉ុណ្ណាអូបកកាយមែន ត្រូវហើយ ចុះល្បិចដែលយើងបង្រៀនឯងនោះ អូ ខ្ញុំធ្វើបានហើយខ្ញុំហាត់ជាយូរណាស់មកហើយធ្វើ10ដងសម្រាប់3ដងលោកគ្រូមើលចោះឃើញទេ ឲ្យនិយាយស្អីហ្នឹងគួរតែធ្វើ10ត្រូវ10ទៅបានខ្ញុំនឹងខំព្យាយាមលោកគ្រូតាមមានអ្វីថ្មីបង្រៀនខ្ញុំទេលោកគ្រូបង្រៀនខ្ញុំទៀតទៅអូយណែយើងបង្រៀនឯងណាបើសិនជាឯងឆ្លាតជាងនេះឬទេអាសស្នប់ លោកគ្រូនិយាយដល់ខ្លួនឯងទេណាអណែលោកគ្រូខ្ញុំមានរឿងមួយចង់ប្រាប់លោកគ្រូត្រូវស៊ើបឲ្យបានច្បាស់សិនបើទេស្ដាបដីនិយាយពីស្រីស្អាតមិនបាច់ខំអានទេបាទខ្ញុំដឹងហើយលោកគ្រូត្រូវតែបង្រៀនខ្ញុំណាយើងបង្រៀនឯងបើឯងរកការពិតឃើញភេថាបាសូហ្វីមិនបង្ហាញខ្លួនអស់បែបមានរឿងអីហើយនេះយើងចាំយូរហើយមិនទាន់ឃើញសូហ្វីមកទេយើងទៅធ្វើការវិញដែរទេនេះទោះជាចង់ទៅក៏គ្មានអ្នកណាហាមឃាត់ដែរប៉ុន្តែបើសិនជាមានអ្នកប្រមាញ់ឃាតករទៀតមិនទទួលខុសត្រូវទេអាយ៉ាប្រហែលជាសូហ្វីកំពុងតែដោះស្រាយរឿងអ្នកប្រមាញ់ឃាតករខ្ញុំថារងចាំបន្តិចទៀតទៅអ្នកស្រីហ្វុងហេតុផលព្រោះតែអ្នកស្រីមានលុយចំណាយពួកយើងក៏ត្រូវចិញ្ចឹមកាពះដែរបើយើងមិនទទួលការងារថ្មីចង់ឲ្យឃាតករទៅធ្វើជាអ្នករត់តាក់ស៊ីឬក៏បុគ្គលិកហាងតើមិនដែរទេអូនប៊ូសំណាងណាដែលមានសម្រស់ស្អាតអាចធ្វើជាស្រីលក់គ្រឿងសម្អាងបានហ៎ខ្ញុំអាចធ្វើជាអ្នកផាត់មុខមិនមែនលក់គ្រឿងសម្អាងទេអាយ៉ាបាននិយាយអញ្ចឹងតើកូនប្រុសខ្ញុំគិតយ៉ាងម៉េចទៅរកថៅកែថ្មីមែនទេខ្ញុំគ្មានលទ្ធភាពចិញ្ចឹមពួកគេនោះទេត្រូវហើយពួកយើងទាំងអស់គ្នាណាសុទ្ធតែត្រូវការលុយទាំងអស់ហ្នឹងបើយើងស្លាប់ទៅលុយក៏គ្មានតម្លៃអ្វីដែរហើយបានហើយពេលនេះខ្ញុំទៅហើយឲ្យពួកយើងធ្វើយ៉ាងម៉េចទៅអ្នកដែលជាម្ចាស់ Overbank ទើបមានសិទ្ធិអាចសម្រេចចិត្តបានដរាបណាសូហ្វៀមិននៅទីនេះខ្ញុំក៏មិនមានសិទ្ធិអីដែរ Overbank មិនអាចគ្មានអ្នកគ្រប់គ្រងបានទេណាហ៎ Overbank កាលពីមុនមិនដែលមានរឿងបែបនេះកើតឡើងនោះទេពិតមែនហើយនេះជាលើកទី1ណាពួកយើងក៏ធ្វើយ៉ាងម៉េចទៅខ្ញុំថាដូចជាមិនស្រួលនោះទេត្រូវហើយ Overbank ត្រូវតែមានអ្នកគ្រប់គ្រងបន្តសូហ្វីគាត់ប្រាប់ខ្ញុំថាគាត់ចង់ឲ្យឈិនឆាលីជាអ្នកស្នងតំណែងអញ្ចឹងឲ្យគេសម្រេចចិត្តទៅប្រុសស្អាតត្រូវការខ្ញុំផឹកជាមួយទេអូបានមនុស្សបោកប្រាស់លោកនិយាយអីហ្នឹងអ្នកសុំទោសចាំលើក្រោយចុះណា
លោកគ្រូលោកគ្រូហៅឡូ មានកងត្រាមានប្រុសអាយុ30ឆ្នាំបានវាយមនុស្សស្រី មិនបាត់ទេខ្ញុំជិតដល់ផ្ទះហើយ នេះគឺជាកងត្រារបស់អ្នកស្រីផងអ្វីខ្ញុំមិនឲ្យលោកទេបានមិនទទួលទេខ្ញុំរកអ្នកផ្សេងក៏បាន ចង់ឲ្យខ្ញុំពិតមែនទេ ត្រូវហើយ 平行是那樣串起，同行一刻仍是美，再繼續也許會傷悲。最親昵的瞬間，亦相差千百萬里，注定無運氣走入你心扉。如一個短促假期，原來是空歡喜，如一切都有限期，才明白衝不開這顧忌。最遠是這一種距離，看見亦聽到，但卻愛不起。明知道差天與地，還情願不一起，何不趁將到限期，能逃避快出走這禁地。你隔着最飄忽距離，快降落我心，下秒鐘。